ហើយយើងទាំងអស់គ្នាសុទ្ធតែដឹងហើយថាផ្លែចេកគឺមានប្រយោជន៍ខ្លាំងណាស់ចំពោះសុខភាពប៉ុន្តែតើអ្នកមានដឹងទេថាត្រយូងចេកក៏ផ្ដល់សុខភាពគួរឲ្យកត់សម្គាល់ផងដែរ ជាធម្មតាត្រយូងចេកត្រូវបានគេយកធ្វើជាបន្លែឬអន្លក់ដើម្បីទទួលទានជាបន្តទៅនេះខ្ញុំនឹងបង្ហាញអ្នកអំពីអត្ថប្រយោជន៍យ៉ាងគួរឲ្យភ្ញាក់ផ្អើលនៃត្រយូងចេកចំពោះសុខភាពមួយប្រយុទ្ធប្រឆាំងនឹងការចម្លងរោគត្រយូងចេកជួយទប់ស្កាត់និងព្យាបាលរោគឆ្លងផ្សេងៗដោយសារតែវាមានសារធាតុអេតានុលអេតានុលអាចទប់ស្កាត់ការលូតលាស់នៃបាក់តេរីបង្កជាជំងឺហើយវាក៏ជួយព្យាបាលរបួសឲ្យឆាប់ជាផងដែរ ២ប្រយុទ្ធប្រឆាំងនឹងរ៉ាឌីកាល់សេរីរ៉ាឌីកាល់សេរីគឺជាម៉ូលេគុលអាក្រក់ដែលតែងតែវាប្រហារទៅលើកោសិកាមានសុខភាពល្អដែលនាំឲ្យកោសិកានោះខូចខាតបានបញ្ហានេះនាំឲ្យคล้ายទៅជាជំងឺមហារីកជំងឺបេះដូងនិងស្បែកឆាប់ចាស់ជាងវ័យត្រយូងចេកសម្បូរទៅដោយសារធាតុប្រឆាំងអុកស៊ីតកម្មដែលប្រឆាំងនឹងរ៉ាឌីកាល់សេរីកុំឲ្យទៅបំផ្លាញកោសិកាផ្សេងៗនៃរាងកាយបាន៣បង្កើនសុខភាពប្រព័ន្ធរំលាយអាហារ ត្រយូងចេកត្រូវបានគេរកឃើញថាសម្បូរទៅដោយជាតិសរសៃរលាយនិងមិនរលាយជាតិសរសៃរលាយអាចជួយឲ្យអាហារឆ្លងកាត់បំពង់អាហារបានយ៉ាងស្រួលនិងរលាយនៅក្នុងទឹករីឯជាតិសរសៃមិនរលាយវិញមានតួនាទីទៅលើអាហារមិនរលាយដោយវាមិនរលាយនៅក្នុងទឹកទេជាតិសរសៃទាំងពីរប្រភេទនេះជំរុញបង្កើនការរំលាយអាហារនិងបើករបបជីវជាតិកាន់តែល្អប្រសើរ ៤ជួយឲ្យស្រកទម្ងន់ចូលគំភ្លេចបញ្ចូលទៅយងជ័យទៅក្នុងរបបអាហារប្រចាំថ្ងៃផងព្រោះវានឹងជួយឲ្យអ្នកធ្វើការសម្រកទម្ងន់បានកាន់តែរហ័សនិងមានប្រសិទ្ធភាពព្រោះតែសម្បូរទៅដោយជាតិសរសៃនិងសារធាតុចិញ្ចឹមចាំបាច់សម្រាប់រាងកាយ ៥ជួយគ្រប់គ្រងជំងឺទឹកនោមផ្អែមត្រយូងចេកក៏ល្អសម្រាប់អ្នកជំងឺទឹកនោមផ្អែមផងដែរដោយសារតែវត្តមានជាតិសរសៃតែម្ដងអ្នកអាចទទួលទានត្រយូងចេកស្ងោរដើម្បីបន្ថយកម្រិតជាតិស្ករឡើងខ្ពស់នៅក្នុងឈាម ៬គ្រប់គ្រងជំងឺខ្វះក្របឈាមក្រហមត្រយូងចេកមានប្រសិទ្ធភាពក្នុងការជួយបង្កើនចំនួនអេម៉ូក្លូបិនដែលជាផ្នែកមួយយ៉ាងសំខាន់នៃកោសិកាក្របឈាមក្រហមកាលណាចំនួនអេម៉ូក្លូបិនមានគ្រប់គ្រាន់ហើយវានឹងជួយដឹកជញ្ជូនសារធាតុចិញ្ចឹមទៅកាន់គ្រប់រាងកាយតែម្ដង ៧ទប់ស្កាត់ជំងឺមហារីកនិងជំងឺបេះដូងត្រយូងចេកជាប្រភពដ៏ល្អនៃអាស៊ីតល្អៗសារធាតុធាតុនីនសារធាតុផ្លាវណ៊យនិងសារធាតុប្រឆាំងអុកស៊ីតកម្មជាច្រើនទៀតដែលជួយប្រយុទ្ធប្រឆាំងនឹងរ៉ាឌីកាល់សេរីដែលនាំឲ្យកើតជំងឺមហារីកព្រមទាំងជំងឺបេះដូងបាន៨សម្បូរទៅដោយជាតិវីតាមីននិងរ៉ែសំខាន់ៗត្រយូងចេកសម្បូរទៅដោយវីតាមីនចាំបាច់ជាច្រើនចំពោះសុខភាពរាងកាយដូចជាវីតាមីន A វីតាមីនC និងវីតាមីន E ត្រយូងចេកក៏ផ្ទុកទៅដោយជាតិសរសៃនិងជាតិប៉ូតាស្យូមដែលធ្វើឲ្យវាក្លាយទៅជាអាហារមួយប្រភេទពោពេញទៅដោយសារធាតុចិញ្ចឹមយ៉ាងល្អបំផុត